อันนี้ใบจองสอบสายติดคือโซมจุ่มเรียบจังมาให้คณะกรรมการมาประชุมคดีสราจีประหดดอมเบียนเจอเนี่ยในสเซประวัติศิลปะกอศิลปะการนี้ประโจรุ่งเราจะบอกแทนติดยืมเราแต่ตัวเราการริคุนทาปนามาเตะแกหลักว่าเจ้าโซมจุ่มเรียบจูนประแทนทางฮัตเอ้กิทาไม่เกี่ยยังเฟอร์รูปนึกตอนใดโดยยืมจังอ่ะบ่าโดยยืมจังอ่ะcái nứt bo nhưng mà cả na cái đôi giật trong càng nghe thá trong phương mít ở rùm sẽ là bạc co sẽ là bạc càng ní nâng ạ cả vây niệm quân ạ miền phiếp đất na thì môi nâng nè control thì môi dương lo thế nè ai đã thọ rùm ban ai đã chô kia bạn đệ ban được bay bằng hai cái cả sẵn nào pro lôแต่อ่อนนั่นคือจะศิลปะกอศิลปะการณีมันเมนเกียฮาทาพุทธรูปหรือก็บริจวดได้เราก็รบสักการะเราเอาเทียนตุกเทียนเตียนทุกจังเต้เจ้าบันยังมันเธอต้องกอขบัวคณะเธอต้องกอขบัวคณะกรรมการทำบันจังเต้คือเราจะเอาทุกฝ่ายกลุ่มấy vìเรื่องนึงมันแหลกคณะศิลปะเหตุบ้านไอ้คือเป็นจังhaiรูปแบบนี้ปิดประเกณฑ์จูนไปคุณกับองไอ้ดาวลูกเตียวอลงเทธาเราเลยสักกรลงนี่คือมีนจรานะบ้างจังหวะให้ยอมรับมองโอนมายังอายังคลายติดบ่าที่สักการะมายังเพิ่มปวดบ่าจังหวะจะคลายติดมันได้สำหรับเราสักการโลกคือมันคลายตีรูปแบบนี้ให้ยังเธอรูปนี้แต่โดยส่วนนี้ตื่นตาสำคัญคือมองโอนอาจมองสมได้ศิลปะมองโอนอาจหัดปราณของซานสำคัญโกงดาวเยอะคือตีนเตสิจอออนมองขัดบัตรมองยืนให้ยังเราการงีจ้าเดี๋ยวต่อเธออันนี้โซมจุ่มเรียบจูนเกณฑ์จูนในคุณกับองไปที่ถึงมูบานเรียบแบบนี้การปิดเยอะกับเมียนกับไว้ในปนชรานะบอกได้จีบประสังเรียนสวรรค์รถอิวตูนจะดาวหาได้ก็เยอะหนักไม่ยึดดาวบอกประจานาทำดาวเอาตายเธอจังมาเนี่ยเราตีตรงตอขบุแต่เราก็รบโบจีจังมาการในไงกรอยปอกโอนยืนจองอะไรน่าอยู่ริมเซนมันอาจเชิญเราต้องสู้ศิลปะมานตีจังมาการประชุมวิจารณ์เรื่องการสารนะจังการจองจังเรียบเอาไปที่มาเรียบอยู่การมันเรียบเจตมีนะมาเตะเจ้าเดี๋ยวพาคือการออกอะไรคลายืนแต่ตัวโย่กันอะไรคลายืนมันอาจโย่มันเฟื่องตามตีไปยืนเป็นโกกลุ่มนึกเราบอกคณะกรรมการมุจฉาหลอกđể đi trong xuân ní đầm bấy có lẽ cả nặng thì sẽ lập bác cả control đó cả vây để quân đã ra chuẩn bị chạy đàoนั่นคือผมนั่นแบบหนึ่งอย่างอ้อยบางคนเด็กอ้อหนึ่งตีนี่คุยบานชีดิบหาซาจูมาเพจแต่บอรัดบาแค่แต่บอตีอังเพจมันจะโดนคณะกรรมการอัดดังบาnàyพวกสอบทรายแต่ละคนได้ตีแต่ได้เคยจุ่มนี่ให้ก็เรื่องการนี่ใบสอบทรายแบบแทมจูนออกคนหน้าได้บานจูนไงนี่ให้อย่างคณะส่งออกคนให้จองกลางนี่คือส่งเกณฑ์โปเรื่องคนอย่างปีกันนะเรื่องไต่ซองเรื่องจิตคนเป็นธารานุธระของพระองค์ให้ดาวในตุกเตียวอนุสัยถึงส่วนประกอบโดยพุทธโพบุญประการอายุวันนะสักขะคนเลี้ยกับใบเลี้ยงเสร็จลายส่งออกเป็นคนหนึ่งส่งออกคนសូមថ្លែងដល់គុណឯកឧត្តមបាននៃគណៈបានខេត្តបាត់ដំបងបានធ្វើពិធីអនុមោទនាបទពិសោធន៍កម្ពុជាយ៉ាងរស់បស់បាយបានដាក់ផ្ញើផ្សេងជូនពរបុព្វកាយុវណៈសុខភាពបីគ្លៀងឡើយជាកិច្ចបន្តទៀតនេះសូមចរាពរឯកឧត្តមបាននៃគណៈបានខេត្តបាត់ដំបងនិងលោកជំទាវដើម្បីដំថវិកាប្រកេនព្រះមេគុណព្រមទាំងចម្រើនពរឲ្យដល់ប្រធានក្រុមប្រឹក្សាផងដែរចម្រើនពរសូមអនុមោទនាសូមជើញលោកជំទាវសូមអនុមោទនា
อนุโมทนีอนุโมทนีบุญวิสาขบูชีทรงอนุโมทนีโดยอำนาจสักใดเชื่อทลายว่าท่านเดินนำนี่ดอมมาในงานมาแทนจุงบองลงจุดเทียมเทียมกับปุษาสมาชิกสมาชิกาลูกสไลเทริกากองกำลังรับอาวุธเชียร์ปุตตบริษัทสาสะครูทุกอโศกเตรอริงเรียเชื่อทลายจมูกนักเตียนระบบท่านเดินนำระบบยืนออกนี้ทรงอนุโมทนีจิตใจต่อที่น้ำใสทองใบตาน้ำใบรีบกวนน้ำหายตกขับปัตตาจะนับตกกาปัตตาจะนับเพเยสอบกับปัตตาหาตสัพเปเปปาเนนอนุโมทนีทรงครุปรัตนีนิมนต์พระครูปุริสมัยน้ำใบเรียบจำจัดแจงตั้งนำกรรมวิธีกระบวนการหายคณะทรงรัตนีนิมนต์พร้อมเตรียมคณะกรรมการตัวแผ่นตรงในตั้งใบตัวสนับในการดับน้ำจึงอ่อนพังหายปีพระครูปุริสมัยសូមអនុមោទនាបុណ្យវិសាខសូមកាស់ពីព្រះត្រីសង្ឃគ្រប់ឋានានុក្រមរានពោអេដាមលោកទាវលោកស្រីអស់លើការងារយើងចាប់ផ្ដើមនឹងដំណើរការដូចតទៅសូមអនុមោទនាខ្លាំងតិចទៅបើសាធុណាសូមអនុមោទនាសូមអនុមោទនាដោយមិនសូវខ្លាំងទៅបានដើរណាអញ្ចឹងសូមចាប់ផ្ដើមក្បួនដង្ហែហើយក្រោយពីបានលើឈ្មោះតាមស្ថាប័នគឺសូមចម្រើនពរនិងគោរពអញ្ជើញឲ្យចេញដំណើរផែនទាំងអស់មាន14ផែនទី1គឺរថយន្តសេរ៉ែនហើយទី2រថយន្តផ្លូវពេញពៀតទី3រថយន្តបាច់ផ្កាហើយទី4រថយន្តព្រះមេគុណទាំងពីរគណៈបើបានមន្តទៅដល់រថយន្តហើយព្រះមេគុណទាំងពីរគណៈហ្នឹងក៏គង់ប្រថាប់លើនឹងទៅហើយសំខាន់គឺផែនទី5ផែនថ្នាក់ដឹកនាំហើយថ្នាក់ដឹកនាំមានឯកឧត្តមប្រធានក្រុមប្រឹក្សាខេត្តនិងសមាជិកសមាជិកាឯកឧត្តមអភិបាលនៃគណៈបាលខេត្តមេបញ្ជាការយុទ្ធភូមិភាគទី5ឯកឧត្តមប្រធានសាលាឧទ្ធរបាត់ដំបងឯកឧត្តមអគ្គព្រះរាជអាជ្ញាមហាអាយកាអង្គសាលាខេត្តបាត់ដំបងឯកឧត្តមប្រធានសាលាដំបងខេត្តបាត់ដំបងឯកឧត្តមព្រះរាជអាជ្ញាអង្គសាលាដំបងខេត្តបាត់ដំបងលោកស្នងការនៃស្នងការដ្ឋាននគរបាលខេត្តលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តលោកមេបញ្ជាការតំបន់ប្រតិបត្តិការសឹករោងខេត្តលោកស្រីប្រធានមន្ត្រីនិងអង្គភាពចំណុះរដ្ឋបាលខេត្តប៉ុណ្ណឹងជាដើមបានលើកម្មអង្គភាពនឹងសូមចម្រើនពរអញ្ជើញទៅតាមផែននៅក្នុងជួរនីមួយទាំងអស់មួយផែនមាន5ជួរទេណាបងផែនមាន5ជួរតែចឹងសូមតែចម្រើនពរក្រុមការងារយើងដឹកនាំក្បួនឲ្យគាត់អញ្ជើញចេញទៅព្រោះរថយន្តក្បួនខាងមុខបានរៀបចំរួចហើយបងក្រៅពីនឹងមិនទាន់អញ្ជើញនឹងចម្រើនពរចឹងទេបងបាទសូមចម្រើនពរអញ្ជើញបងបាទដំជាពិសេសខេត្តថ្នាក់ដឹកនាំខេត្តបាទ5ជួរទេណា5ជួរបាទសូមចម្រើនពរឯកឧត្តមលោកទាវលោកស្រី5ជួរទេណាចំនួន5ជួរចឹងអាត្មាហៅតាមផែនជាពិសេសត្រឹមផែនទី5ថ្នាក់ដឹកនាំខេត្តដោយចម្រើនពរចឹងឯកឧត្តមធានក្រុមប្រឹក្សាខេត្តនិងសហការីឯកឧត្តមអបាលនិងអនុបាលខេត្តនិងសហការីមេបញ្ជាការយុទ្ធភូមិភាគទី5ឡានអត់កិនឲ្យចេញទៅចាំស្ដាប់នេះសិនបើតាមខែនីមួយរៀបចំការភាពញ៉ៃហើយច្បុកច្បល់មិនទៅជាមង្គលទេ
ចឹងសូមស្ដាប់បញ្ជាតាមមួយចឹងតាមនឹងហើយបន្ទាប់មកក្រោយពីអស់នេះហើយសូមរានពរញាតិញោមផែនកម្លាំងទាំង3នឹងតាមចាំក្រោយពីផែនថ្នាក់ដឹកនាំខេត្តកិត្តជើងអស់ទៅណាបាទចឹងសូមរានពរញាតិញោមពុទ្ធបរិស័ទយើងក្រោយពីបានមិនលឺផែនទាំងអស់ហ្នឹងសូមញាតិញោមកុំតាន់អាចជើញទៅណាបាទតែចឹងសូមកម្លាំងយើងជួយរៀបចំលើផែនថ្នាក់ដឹកនាំលោកបានជើញចេញទៅហើយមើលទៅដូចមានខាងយកប្រធានទីចំណុះរដ្ឋបាលខេត្តហ្នឹងដូចច្រើនសូមក្រុមការងារយើងក៏ជួយចាត់ចែងផងនេះមេឃសតុំមិនចាញ់សម្រស់អាត្មាទេណាចាញ់សម្រស់ញាតិញោមទាំងអស់គ្នាមកអនុមោទនាបុណ្យកុសលវិសាខបូជាដែលយើងរួមគ្នាធ្វើជាមួយរដ្ឋបាលខេត្តហើយនឹងត្រីសង្ឃខេត្តត្រីសង្ឃក្រុងសិស្សានុសិស្សគុំទាន់ទៅណាក៏ក្រុមការងារយើងជួយខិតសិស្សានុសិស្សផងតែមកកងកម្លាំងទាំង3ក៏ញាតិញោមឲ្យកងកម្លាំងទាំង3កិត្តជើញហ្នឹងបើញោមសូមស្ដាប់ការបញ្ជាតាមមីក្រូរបស់ខ្ញុំគណៈអាត្មាបើញោមអត់ស្ដាប់អញ្ចឹងការងារហ្នឹងវាច្បុកច្បល់ញ៉ៃញ៉ៃដើរទៅអត់មានរបៀបទេអត់មានរបៀបគេរិះគន់គេរៀបថាថ្នាក់ដឹកនាំខេត្តនិងត្រីសង្ឃខេត្តយើងរៀបចំមិនបានល្អអញ្ចឹងមានតែការចូលរួមពីសំណាក់ញាតិញោមទាំងអស់គ្នាហើយស្ដាប់តែមួយក៏កុំឲ្យយើងស្ដាប់ច្រើនហើយបងប្អូនកុំទាន់បងប្អូននៅកុំទាន់ហើយណាក្រុមការងារជួយខិតជួយអីហ្នឹងអត់ឃើញបងប្អូនអត់ទាន់ទេចាំស្ដាប់ការបញ្ជាអត់ទាន់មានឲ្យទៅតាមគ្នាអីមកវងមកវាយអីដើរផ្ទះណាផ្ទះណីអីទេព្រោះយើងរៀបបានល្អសូមអធិស្ឋានពីបងប្អូនសិស្សានុសិស្សទៅតាមរាងឲ្យបន្ទាប់មកកងកម្លាំងទាំង3រួចហើយក៏ផែនប្រសង់យើងណានិមន្តផែនប្រសង់យើងទៀតផែនប្រសង់ផែនប្រសង់និមន្តចេញទៀតផែនប្រសង់មុនមកខាងនេះសុំផ្លូវឲ្យប្រសង់លោកចេញទៅណាទាំង5ផែនគណៈធម្មយុត្តមុនកដាលហើយគណៈមហានិកាយអមសងខាងទៅណាហើយសុំផ្លូវតិចបងប្អូនសិស្សានុសិស្សដើម្បីឲ្យប្រសង់លោកបាននិមន្តតាមស្រួលផងភ្ជាប់ទៅតាមផែនក្រោយផែនទាំង3របស់កម្លាំងមានស្នងការនគរបាលខេត្តវេពុទ្ធហាត់ខេត្តយុទ្ធភូមិភាគទី5ប្រតិបត្តិការសឹករោងខេត្ត5ជួរទៅណាតែមិនបាន5ជួរបងប្អូនរៀងថយតិចទៅ5ជួរហើយអ្នកនាំមុខអីហ្នឹងអាចស្វាត់ជាបធរអីតាមពេលវេលាដ៏សំគួរទៅណាអរគុណ5ជួរនៅមុនលឿនតិចទៅហាស់រហូតក្រោយពីផែនប្រសង់រួចទៅយើងចូលដល់ផែននេះត្រៀមទុកឲ្យហើយបាទផែនទី8នេះគឺសម្រាប់រថយន្តប្រសូតរថយន្តទាំង3ប្រសូតត្រាស់ដឹងបរិនិព្វានក្រោយព្រះសង្ឃហើយក្រោយរថយន្តបរិនិព្វានគឺរថយន្តបត្រៃបៃដកតម្កល់បត្រៃបៃដកអញ្ចឹងប្រកេនអញ្ចឹងថាលើក្បួនមុនតែមិនឲ្យជាប់គ្នាក្នុងនឹងផែនស្នងការ5ជួរទៅណាតែមិនបាន5ជួរប្រសង់យើងមិនសូវមានបញ្ហាអីទេញាតិញោមរឿងជួរមិនសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ហ
តែមិនសូវមានជួរគាត់ដើរតាមតំថឹងគាត់ដើរទៅណាពេញតែផ្លូវពេញតែវងទៅវាយឲ្យសូមចម្រើនពរថាការដង្ហែនេះយើងសូមសម្រួមកាយវិចាចិត្តទាំងអស់គ្នាបង្អោនរលឹកចំពោះគុណព្រះសម្មាសម្ពុទ្ធជាសេះថ្ងៃវិសាខបូជាដែលយើងបានប្រពធ្វើទាំងអស់គ្នារំលឹកដល់ថ្ងៃដែលព្រះអង្គប្រសូតត្រាស់ដឹងនិងព្រះនិព្វានណាអញ្ចឹងសូមក្បួនដង្ហែគ្រប់ក្បួនទាំងអស់បង្អោនកាយវិចាចិត្តរំលឹកចំពោះគុណព្រះសម្មាសម្ពុទ្ធហើយចំណែកព្រះអង្គគ្រូដែលបានដឹកនាំហង្ហែនៅបត្រៃបៃដកបាត់ស្វាតជាទេណាគឺបរិយាយពធពាក់ព័ន្ធរឿងផែនទាំង3នេះចុះណាព្រះអង្គគ្រូខាងវកតកតគ្រូរ៉េនរដ្ឋាប្រសូតត្រាស់ដឹងនឹងព្រះនិព្វានបរិយាយរហូតដល់ចូលក្បួនត្រឡប់ចូលមកវិញណាសូមមុនប្រគុណណាយកណែឲ្យឯកូននេះមួយគូទៀត